បាទបងប្អូនមកទៀតហើយតែរឿងម៉ូតូនេះម៉ូតូចាស់ទៅទិញពីគេមកថ្ងៃមុនដាក់คลิปមុនដែលថាឃើញឡានអេតចាយគេយកមកលក់ហ៎ឥឡូវធ្វើលក់បាទធ្វើឲ្យថ្មីកំពុងតែខាត់ថ្នាំខាត់អីបាញ់ថ្នាំអាសាថ្មីបាទធ្វើលក់មិនសូវថ្លៃអីប៉ុន្មានទេអាកន្លែងណាអាកន្លែងណាយើងធ្វើអត់បានយើងទិញមកឲ្យដូចស្តុកក្រោយយើងទិញមកដាក់ទៅអង្ក្រោយក្នុងកម្មអីហ្នឹងកន្លែងកន្លែងណាបាញ់ឆ្នាំបាញ់បានបាញ់តើអ្នកពុកធ្វើលក់អាវែល100ទិញម៉ូតូចាស់គេមកមកធ្វើថ្ងៃមុនទៅថាគេលើកចោះពីឡានអេតចាយថ្ងៃមុនណាคลิปវីដេអូសាមុនហើយឲ្យកូនជាងក៏ពេញតើដោះផ្លាស់ពណ៌ថ្មីដាក់ពណ៌ប្រាក់វិញពួកមកកូនជាងដោះសិនណាចាំយកទៅខាត់ទឹកណាកន្លែងណាបាក់បែកប៉ះបើប៉ះបើទៅទេសបកដើមឲ្យពណ៌ខៀវតែផ្លាស់ពណ៌ទៀតណានេះមិនទាន់ខាត់ទេចាំឲ្យកូនជាងខាត់បកតាមអីចឹងសិនកាត់ដូរមុខបងប្អូនខាត់ហើយចាំគាត់បាញ់ឆ្នាំអីស្រួលគួរមានសណ្ឋានចាំមើលបៀកវាបន្តិចវាសណ្ឋានតែបន្តិចណែនៅសណ្ឋានបន្តិចហើយចាំបៀកវាមួយជុំណែនៅសណ្ឋានហើយចាំបៀកវាឲ្យស្អាតទៅហើយចាំបាញ់ឆ្នាំអានេះក៏ដល់ឆ្នាំទ្របពីខាងក្រោមសិនខ្ញុំប្រើឆ្នាំម៉ាក់នេះឆ្នាំនឹងល្អបងប្អូនអានេះពណ៌ប្រាក់ពណ៌ទឹកប្រាក់នេះផៃឡេកឆ្នាំផៃឡេកឆ្នាំនឹងល្អគេសម្រាប់ប៉ះបើបាញ់ឡានបាញ់អីតែប្រើឆ្នាំកំប៉ុងឥឡូវសម័យឥឡូវយើងមិនចាំបាច់ទៅប្រើឆ្នាំយើងលាយអីហ្មងនេះបើថាយើងមិនធ្វើច្រើនឆ្នាំកំប៉ុងនេះអាសប្រាយនេះវាមានមកលក់ស្រាប់ណាបាទផ្លេកបងប្អូនបាញ់ហើយតែមិនទាន់ដាក់លេច select ពីលើយើងទាន់នៅលោអីហ្មងណាអានេះហើយលោហ្នឹងផ្លេកបងប្អូនដូចថ្មីដែរអានេះនៅមិនទាន់បាញ់ឆ្នាំគាត់ណាបាញ់អាទ្រាប់ឆ្នាំទ្រាប់ពីក្រោមនេះបាញ់ហើយអស់ហើយនៅទីចំណិតទៀតកូនជាងកំពុងតែខាត់ដោះខាត់ដោះខាត់ដោះបាញ់ឆ្នាំនឹង2ដងបងប្អូនបាញ់2ដងទៅ3ដងហើយបាញ់យើង
កលែងឲ្យវាមកសបកដូចថាកន្លះម៉ោងវាស្ងួតមិនទាន់ទៅយើងយក select គេហៅ locker locker ហ្នឹង select ហ្នឹងបាញ់ទៅលើទៅលងមកបើថាយើងបាញ់ហើយយើងមើលបើថាវាមានបែកមានបែកស្កាបែកបែកស្អីហ្នឹងយើងត្រូវយកទៅដុសខាត់ជាមួយក្រដាស់ខាត់ណាយើងទៅខាត់នឹងទឹកម្សាទៀតខាត់ទៀតថាលងហើយយើងបាញ់ម្សាទៀតបាញ់ម្សាពីការអីទៀតសេះក៏យើងគិតថាបានឬមិនបានតែថាយើងមើលទៅថាវាល្អហើយស្អាតហើយអាហ្នឹងយើងទៅលេងពេលឡើងអត់ស្ងួតកន្លះម៉ោងថ្ងៃក្តៅក្តាំងអញ្ចឹងបាញ់ថ្នាំល្អហើយរួចទៅចាំយើងយក select មកបាញ់ទៅលើទៅវាទៅលងដូចបោះស៊ីហ្នឹងបងអូនឆ្នាំម៉ាក់នេះខ្ញុំឆ្លាញ់ខ្ញុំចូលចិត្តខ្ញុំប្រើមករហូតនេះម៉ាក់ពណ៌ហ្នឹងមកមកលើទៅមាន232កលែងកងតនេះខ្ញុំបានប៉ះវាវាធ្លុះបងអូនវាធ្លុះទៅហើយយើងមិនបាច់រត់ទៅណាពួកវាមានរត់ដែរបាច់បាក់ទីច្រើនយើងអាចបាក់បើបានយើងអាចបើទៅហើយយ៉ាងទៀតរបស់ស៊ីផងបើថាយើងទិញមកវាមិនស៊ីពិតទេទិញថ្មីហ្នឹងខ្ញុំក៏បានប៉ះវាក្នុងអ្នកក្រុមនេះបាច់ហើយខ្ញុំយកយើងកាត់ថាចោលមកបាត់ទៅហើយចាំយើងពេលយើងរៀបនេះយើងចោះប្រហោងវាមកចោះប្រហោងមួយកន្លងបានហ្នឹងឯងកុំគិតច្រើនយើងធ្វើលួចហើយរបស់ស៊ីហើយយើងបាញ់ថ្នាំបានឲ្យវារបស់ស៊ីទៅមានបញ្ហាអីថ្នាំល្អល្អយ៉ាងអីហ្នឹងអត់ដល់នេះអីថ្នាំបាញ់បាញ់ដែរទុំហើយតែមិនទាន់រៀបអស់ទិញមកពីគ្រឿងថ្ងៃមុនទិញមកយកមកធ្វើលក់ហ្នឹងពីគ្រឿងបងអូនយើងត្នេថាមិនត្នេទេយើងឆ្លៀតវាទៅដល់អាចលក់ថោកថោកយើងទិញមកតែមកគ្រឿងយើងក៏មកកន្លែងចាយមក1000 2000បាតហើយយើងមើលបឋមសិនរបស់បងនេះគ្រប់ហើយអាចថារបស់នេះច្រើនបំផុតណាក៏ទៅខ្វះច្រើនទៅធ្វើខ្វះច្រើនយើងទៅទិញមកថ្មីបដាហ្នឹងវាលក់ទៅវិញយើងធ្វើបានចំណេញប្រហែលទេនេះបាញ់ឆ្នាំទុំហើយដែរទំរៀបទឹកមិញតាមកខាត់នេះណាស់ខាត់ពីយ៉ាងមិនអស់ហើយមកតែទៅបានហើយអេមងបងប្អូនអានេះមិនទាន់នឹងបាញ់ select ទៅលើផងនេះផ្លេកប៉ុណ្ណឹងហើយនិយាយដូចអួតខ្លួនឯងអាអួតបន្តិចទៅចុះធ្វើលក់បានមកចំណាត់ឯងចេះ1 2 3 4ចំណាត់លើកាត់ប៊ូកាត់ប៊ូមិនទាន់បានបាញ់ទេเดี๋ยวไปนี่ซะไปนี่สมัครเต็มกันเลยเดี๋ยวมันจะอัปเดตเลย
ានេះហើយយកទុកសិនតែមានធ្លាក់មានជ្រុះអីប៉ះពាល់ឆ្កូតអស់ទៀតទុកផ្ទះសិនហើយណាណាហើយយកទុកសិនកាទេតែតែមានហើយតែមិនទាន់បានបិទទេចាំរៀបហើយសិនបិទតែមានតាក់នេះសិននេះតាមបងប្អូនតាមនេះតាមនេះបងប្អូនពេញមកចាំរៀបហើយសិនតាមចំណងតិចតួចហ្នឹងគេអាចធ្វើគេនិយាយទំនេរថាទំនេរទំនេរដែរមិនទំនេរអីណាអានោះថារៀបកម្មសារថ្មីមិនបានរៀបអីទេចូលសំឡោសំឡោកង3ឯងកង3សំនេះគេប្រើចាកង3នៅវល់ធ្វើអាទីនេះមក3ជាងទៅបងបាយថ្ងៃផងឲ្យកូនជាងទៅបាយមុនមកមិនសិនសិនអីនេះរើពុះមិនសិនអីឲ្យស្អាតបាទហើយបាញ់ថ្នាំសារថ្មីដែរធ្វើរៀងក្រន់តិចមើលទៅឲ្យវាចុះភ្នែកតិចមិនមែនថាចេះតែប្រឡាក់ប្រឡោះយើងចេះតែលក់លក់ទៅបើគេឲ្យយើងធ្វើឲ្យគេរៀងថ្មីតិចទៅគេនឹងថាអីគិតតែយើងគេចាយលុយមកខ្លះហើយនឹងគេឲ្យលុយមកពាក់កដាលហើយយើងមិនប្រញាប់ធ្វើឲ្យគេអាកន្លែងណាវាពតដៃទៅកោតអីច្រេះចាប់អីតែអីទេប៉ះប៉ៅពតទៅអីទៅដាក់តាកបកពីលើហ្នឹងទៅដាក់ក្បាលដាក់អីទៅវាមិនអីទេណាតែឃើញក្នុងខ្នងតែនេះមិនមែនថាយើងចេះតែធ្វើកន្លោះបោកឲ្យគេទេនេះយើងធ្វើយ៉ាងនេះដែរណាចាស់គេឃើញទៅគេឃើញគេដឹងទៅព្រោះយើងលក់ថ្លៃតម្លៃមិនថាថ្លៃអីខ្ពស់អីហ្មងលក់ជាង10000ហើយយើងធ្វើមកអស់ខ្លះអីខ្លះលក់12000 12000បាតបាទហើយធ្វើទៅសរុបទៅដើមទុនដែលយើងទិញខ្លះអីខ្លះឆ្នាំទៅអីទៅហ្នឹងអស់4000ដែរគេមិនលំណាស់ណា